រុតទស្សនិកជនជាទីមេត្រីសហរដ្ឋអាមេរិកបានសម្ដែងការពេញចិត្តយ៉ាងខ្លាំងចំពោះជំនួយជាង100លានដុល្លារពីអារ៉ាប៊ីសាអូឌីតដែលផ្ដល់ទៅឲ្យតំបន់ទើបរំដោះពីកណ្ដាប់ដៃ ISIS ក្នុងទឹកដីស៊ីរីសហរដ្ឋអាមេរិកបានបង្ហាញការពេញចិត្តជាខ្លាំងចំពោះជំនួយ100លានដុល្លាររបស់អារ៉ាប៊ីសាអូឌីតដើម្បីជួយរក្សាស្ថិរភាពនៅក្នុងតំបន់ដែលត្រូវបានរំដោះពីពួក ISIS ស្របពេលរដ្ឋបាលអាមេរិកលោកដូណាល់ត្រាំប្រកាសកាត់បន្ថយជំនួយអន្តរជាតិនេះបើតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters នៅព្រឹកថ្ងៃសុក្រទី17ខែសីហាឆ្នាំ2018នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនក្រសួងការបរទេសអាមេរិកបានលើកឡើងយ៉ាងដូចនេះថាការផ្តល់ជំនួយរបស់អារ៉ាប៊ីសាអូឌីតគឺពិតជាមានសារៈសំខាន់សម្រាប់ការរក្សាស្ថិរភាពនៅក្នុងតំបន់ដែលត្រូវបានរំដោះពីពួក ISIS បច្ចុប្បន្នដែនដីគ្រប់គ្រងដោយ ISIS នៅសល់1000គីឡូម៉ែត្រក្រឡានៅក្នុងប្រទេសស៊ីរីហើយប្រជាជនស៊ីរីជិត 150,000 នាក់បានត្រឡប់មកកាន់ទីក្រុងរ៉ាកាវិញបន្ទាប់ពីពួក ISIS រត់ចេញពីទីក្រុងមួយនេះគូបញ្ជាក់ថាការសន្យាផ្តល់ជំនួយរបស់អារ៉ាប៊ីសាអូឌីតកើតមានឡើងនៅចំពេលដែលប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំប្រកាសកាត់បន្ថយការផ្តល់ជំនួយដល់សហគមន៍អន្តរជាតិក្នុងនោះរួមមានទាំងជំនួយសម្រាប់ស៊ីរីតំបន់ West Bank និង Gaza ជាដើមសេវា Eslida Unity តនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Eslida Unity តនចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាញ់ខ្លាយប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត